លីអ៊ីហ៊ុននាងកុំស្មានថាយើងស្រឡាញ់នាងនាងក៏អាចក្អេងក្អាងបានតាមចិត្តនាងហៀបអលំរាជសាផងអ្នកបិចបិចបករបស់ខ្ញុំនេះប្រកាសជាមិនអាចលះដឹងព្រះអង្គដែលឆ្លៀងវៃបានទេតាសុអធូននិងមនុស្សនៅផ្នែកប្រមត្តនឹងថារាជសារនោះគឺខ្លាំងខ្លាំងហើយចង់សម្រាប់គ្រួសារលីតាចាស់មែនទេបាទដឹងនោះនឹងអាចនៅទីនេះទៀតបានដែរទេមានប្រកាសជានៅក្នុងគុកអញ្ចឹងមានន័យថាមនុស្សគ្រួសារត្រកោលលីវសុខសប្បាយហើយមែនទេលីហ៊ុនមានពិតជាល្ងងធួពិតជាឆ្លានមានដឹងថាបលំរាជសារគឺមានទូធំត្រូវសម្រាប់9ពុជតែទីរឿងនេះបោះឲ្យពួកមហាមន្ត្រីនិងមហាក្សត្រយ៉ាងនេះដឹងនៅពួកនៅក្នុងរាជវាំងទៀតទោះបីជានេះមានក្បាលរាប់រយក៏កាត់មកអស់ដែរខ្ញុំម្ចាស់បន្លំរាជសារបច្ចុប្បន្នតែព្រះអង្គសម្រាប់មនុស្សគ្មានកំហុសឬមួយនេះគឺត្រូវហើយមែនទេដល់ពេលនេះហើយយើងមិនទាន់ដឹងទៀតមែនទេបើជាមកបន្ទោសយើងថាសម្លាប់មនុស្សដែលគ្មានកំហុសតើនេះស្មានថាយើងពិតជាមិនហ៊ានសម្លាប់នាង9ពុយខ្ញុំម្ចាស់មិនខុសទេអ្នកដែលខុសគឺព្រះអង្គយ៉ាងណាគ្រួសាររបស់ខ្ញុំម្ចាស់រស័តអណ្ដែតនៅគ្រប់ទិសទីហើយរកមិនឃើញនោះទេខ្ញុំម្ចាស់ហ៊ានធ្វើហ៊ានទទួលបើព្រះអង្គពិតជាខ្ចាស់ខ្លាំងមែនអញ្ចឹងកាត់ក្បាលរបស់ខ្ញុំម្ចាស់ចុះខ្ញុំម្ចាស់មិនជ្រួញចិញ្ចាំដាច់ខាតប្រើក្បាលរបស់ខ្ញុំម្ចាស់ម្នាក់បដិសេធក្បាលរបស់មនុស្សជាង600នាក់សំហើយឡោះពិតជាក្លាហានអញ្ចឹងថ្ងៃនេះយើងនឹងយកក្បាលរបស់នាងយកទៅបដិសេធ600នាក់មកវិញសេណាហៅហួរធំមានរឿងអីយ៉ាងម៉េចនឹងមិនដឹងទេគ្រាន់តែដឹងថាជាច្រើនឆ្នាំមកនេះព្រះអង្គមិនអាចខ្ញាល់ចាននេះទេគឺព្រោះតែនាងលីតើមែនទេក្រៅពីគេហើយនារាថ្លាំធំយ៉ាងនេះទៀតទៅសួរធូរមិនដល់ហើយនឹងមិនកុំតន់ចូលគាត់ទៀតនឹងគូណាសេះฝ่ายบังคมព្រះអង្គសួរធំអូលីអ៊ុហ៊ុនយកទៅប្រាជ្ញវត្តទៅអអណានាងលីធ្វើអីខុសទៅព្រះអង្គចង់កាត់ក្បាលរបស់គេនាយរុំគឺទៅធំត្រូវកាត់ក្បាលនៅសួរច្រើនទៀតមិនក៏មិនឆាប់អស់ក្បាលទៅព្រះអង្គកុំខ្ញាល់អីព្រះអង្គព្រះដើម្បីផងទៅក្រាបទូលលោកសំញាំច្រើនអើយើងអាចលោកអស់ទៅកូនណាថ្លៃវិសេសកាត់ក្បាលចោលហើយចាំមើលធ្វើជាអ្នកក្លាហានតិចទេដើរទៅណានាងលីលោកម្ចាស់សួរព្រះអង្គពិតជាចង់ប្រហារជីវិតនៅនាងលីមែនគឺព្រះអង្គមានបន្ទូលបែបនេះធ្វើតែបិទតែព្រះអង្គមានបន្ទូលបែបនេះតែខ្ញុំគិតថាលោកម្ចាស់សួរពញ្ជាពេលកាត់ទូសិនលោកក៏ជាមនុស្សឆ្លាតដែរគួរតែយល់ពីគំនិតរបស់ខ្ញុំបានហើយអរគុណលោកអាម៉ាឌី
ពាក្យដែលលោកនិយាយខ្ញុំនឹងច្បាស់លោកម្ចាស់សួរលោកម្ចាស់សួរហេតុអីលោកមិនសួរថាព្រះអង្គខ្ចាខ្លាំងយ៉ាងនេះចង់កាត់ក្បាលរបស់ខ្ញុំព្រោះតែអ្វីទៅខ្ញុំគឺមិនហ៊ានសួរក៏មិនចង់សួរដែរនៅក្នុងរាជវាំងដឹងរឿងកាន់តែតិចគឺកាន់តែមានសុវត្ថិភាពព្រះអង្គមិនមែនកាត់ក្បាលខ្ញុំមែនទេដឹងណានៀងដំណើរទៅសានស៊ីលើកនេះក្នុងចិត្តខ្ញុំបានឃើញច្បាស់ណាស់ក្នុងព្រះតីព្រះអង្គគឺចាប់អារម្មណ៍នឹងអ្នកនាងខ្លាំងណាស់អ្នកនាងមិនដូចជាអ្នកផ្សេងទេបាទថ្ងៃនេះខ្ញុំពិតជាល្ងីល្ងើកាត់ក្បាលរបស់នាងមែនអញ្ចឹងបន្ទាប់មកព្រះអង្គនឹងមកកាត់ក្បាលខ្ញុំវិញជាមិនខានអញ្ចឹងអ្នកនាងទុកចិត្តចុះយើងគឺដើរជឿជឿបែបនេះចុះថាមិនទៀងពួកយើងមិនទាន់ដល់ទ្វារក្រុងផងព្រះអង្គក៏ចាត់មនុស្សចេញបញ្ជាលើកលែងទោសឲ្យនាងបាត់ទៅហើយចាសសួរខាងមុខគឺជាទ្វារអ៊ូហើយបើព្រះអង្គនៅមិនចាត់មនុស្សមកលើកលែងតើខ្ញុំទៀតក៏យ៉ាងម៉េចទៅអញ្ចឹងខ្ញុំគឺមានតែអាចអនុវត្តតាមរិទ្ធិវិជាតែប៉ុណ្ណោះនៃរបស់លោកគឺប៉ិតជាចង់កាត់ក្បាលរបស់ខ្ញុំមែនទេបើលោកកាត់ក្បាលរបស់ខ្ញុំមែនហើយព្រះអង្គស្ដាយក្រោយវិញនោះខ្ញុំបាននិយាយហើយចង់អនុវត្តរិទ្ធិវិជាតែអនុវត្តរិទ្ធិវិជាគឺត្រូវការដំណាក់កាលមួយចង់កាត់ក្បាលរបស់នាងគឺត្រូវតែមានពេជ្ឈឃាតពេជ្ឈឃាតដែលចេញពីផ្ទះដល់ទីលានប្រហារជីវិតក៏ត្រូវការពេលវេលាដែរពេលដល់ពេជ្ឈឃាតមកដល់ហើយគឺត្រូវតែសំលៀងកំបិតសិនចាំកំបិតនេះសំលៀងរួចជូនដំណើរអ្នកនាងត្រូវឲ្យនាងហូបបាយចុងក្រោយមួយម៉ាត់បាយមកហូបធ្វើរួចលើកមកឲ្យនាងនាងគឺហូបម្ដងមួយស្លាបព្រាម្ដងមួយស្លាបព្រាគឺហូបតាមដំណាក់កាលនិយាយរួមខ្ញុំមិនទឿននាងទេអញ្ចឹងបើមេឃងងឹតហើយព្រះអង្គមិនទាន់ចាត់មនុស្សមកដោះលែងខ្ញុំទៀតនោះហើយមេឃងងឹតហើយព្រះអង្គមិនទាន់ឲ្យមនុស្សមកលើកលែងទួអានាងទៀតប៉ុន្តែទ្រង់ក៏មិនបានចាត់មនុស្សមកសួរនាំដែរអញ្ចឹងពួកយើងគឺគ្មានវិធីទេលោកតែអូណែកូនណាសេះទូលបង្គំនៅទៅភ្លាមអ
េះសំលៀងពេញមករសៀតតាហើយតាអាចសំលៀងដប់បាក់ដាស់ទេមិនអីទេកំបិតសំលៀងខូចហើយពួកយើងបដូរមួយដើមទៀតមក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 ឆាប់ហូបទៅហូបទៅហូបឲ្យច្រើនទៅទៅព្រះអង្គជាងសោយតែទៅកុំខ្ញាល់កុំខ្ញាល់ណ៎ណាគេឆុងតែទៅមិនក៏លិបមិនចូលគឺកូនសិស្សរបស់ទូលបង្គំសៀតតែជឿជាអ្នកឆុងលោកបង្រៀនកូនសិស្សយ៉ាងម៉េចហ្នឹងសូមឲ្យតែកុំចេះឆុងព្រះអង្គកុំខ្ញាល់កុំខ្ញាល់អីតែរបស់ព្រះអង្គជាទូទៅគឺនៅនាងលីជាអ្នកឆុងថ្វាយភ្លាមភ្លាមសៀតតែជឿគឺមិនអាចចេះបានទេសូមព្រះអង្គលើកលែងឲ្យគេចុះនេះលោកអាយចុះអាយយអូយណែព្រះអង្គលីទៅហ្វូលោកត្រូវតែដឹងលោកក៏ដឹងថាយើងមិនអាចអត់នាងច្មក់នោះបាននោះទេអញ្ចឹងពេលនេះយើងកាត់ក្បាលគេមិញនេះអ្ហ៎មិនក៏លោកមិនទៅជួយខាន់បកជឿនៅទីនេះផ្ទះសាខ្លាំងណាស់តាចាស់ឯនេះអត់ចេះមត់អីមួយម៉ាត់សោះលោកនៅក្នុងរាជវាំងមួយជីវិតហើយលោកមិនចេះមើលទេគឺអត់ទេអត់ទេព្រះអង្គទូលមកគុំគឺចង់ឲ្យព្រះអង្គស្ងប់អារម្មណ៍សិនចាំនិយាយអញ្ចឹងពេលនេះទូលមកគុំអង្វរអាចតន់ពេលដែរទេពេលនេះលោកម្ចាស់សួរមិនតន់កាត់ក្បាលអ្នកនាងលីទេបើសូមបីទៅរឿងមិនទេសួរឲ្យធូរមិនចេះមើលថែនោះអញ្ចឹងនិយាយស្រឡាញ់គេយ៉ាងម៉េចទៅអត់អញ្ចឹងបានព្រះអង្គឲ្យលោកម្ចាស់សួរមកអនុវត្តរិទ្ធបញ្ជាអិច្អូនព្រះអង្គព្រះអង្គកុំខ្ញាល់ឲ្យមែនដែរទេព្រះអង្គកុំខ្ញាល់ពេលនេះដឹងថាយើងយ៉ាងម៉េចហើយដឹងហើយអត់មិនកុំចាប់ទៅកុំទៅភ្លាមទូលមកកុំទៅភ្លាមព្រះអង្គកុំខ្ញាល់ពុជារីចម្រើនដែលបាក់បានល្អជាងមុនដល់ចាស់សួរលោកថាព្រះអង្គមិនមែនចង់សម្លាប់ខ្ញុំមែនទេដឹងខ្ញុំប្រាប់នាងបែបនេះចុះពាក្យចាស់និយាយបានល្អអំណាចមេឃាពិបាកស្មានណាស់ឆាប់ហូបទៅឆាប់ហូបទៅហូបទៅហូបទៅខ្ញុំដឹងហើយថាមិនអាចជឿលើសម្ដីព្រះអង្គបានទេមិននាងនិយាយថាមិនអាចកាត់ក្បាលខ្ញុំជារៀងរហូតទៀតផងស្មានមិនដល់ថាសម្ដីនៅលើតតាជែកពេលនេះចង់កាត់ក្បាលខ្ញុំភ័យលោកម្ចាស់សួរអូនិយាយភ្លាមមនុស្សមកដល់ភ្លាមលោកម្ចាស់សួរលោកអាម៉ាលីលោកអាម៉ាលីព្រះអង្គមានរិទ្ធិបញ្ជានាំលីអ៊ីហ៊ួនទៅសំណាក់វិញអញ្ចឹងល្អអញ្ចឹងទូលមកគុំទទួលរិទ្ធិបញ្ជាលោកអាម៉ាលីព្រះអង្គលែងខ្ញាល់នឹងខ្ញុំហើយចាំបាច់និយាយដែរដាំឡើយព្រះអង្គគឺខ្ញាល់ខ្លាំងណាស់គឺខ្ញុំបដូរជីវិតជួយអង្វកនៅមុខព្រះអង្គទើបព្រះអង្គឲ្យខ្ញុំមកនាំនាងត្រឡប់ទៅវិញណានាងពេលនាងទៅវិញហើយមិនអាចប្រឆាំងនឹងព្រះអង្គបានទៀតទេណានាងជាមនុស្សឆ្លាតគួរតែដឹងធ្វើយ៉ាងម៉េចតើមែនទេកុំធ្វើឲ្យព្រះអង្គខ្ញាល់តទៅទៀតអរគុណលោកអាម៉ាត់លីអញ្ចឹងបានហើយតោះពួកយើងដើរទៅអញ្ចឹងអញ្ជើញThank you.
្លៀតពីពេលវេលាដែលកំណត់ទុកហើយសល់ពេលមកធូបមិនដឹងថាក្មេងៗបានសម្រេចហើយនៅទេអ្នកម្ចាស់ជីងទុកចិត្តចុះក្មេងៗទាំងអស់នេះសិតតែពួកយើងបណ្ដុំបណ្ដាលឆេញមកដល់មាត់ចាត់មិនអាចធ្វើអ្វីខុសទេអ្នកគ្រូទី5អ្នកគ្រូបានឡំខ្លួនជាអ្នកម្នាងអ្នកអង្គម្ចាស់ភីស៊ីពិតជាដូចណានៅលើលោកនេះក្រៅពីជនពិការដែលបាក់ដៃបាក់ជើងហើយក៏គ្មានមនុស្សដែលអ្នកគ្រូទី5ធ្វើមិនបាននោះទេអ្នកនាងយិនអ៊ីងនាងគួរតែឆាប់ទៅទីកុំនៅក្បែរខ្លួនអាឈីទីបាក់ត្រូវមនុស្សដឹងមិនត្រឹមតែអាចនាំទុកដល់អាឈីរបស់ខ្ញុំទីហើយអាចគ្រោះថ្នាក់ដល់ជីវិតរបស់នាងទៀតណាមិនត្រឹមតែរូបរាងដូចទេសម្បិតតែទឹកមុខនិងសម្លេងក៏ដូចគ្នាបែបបាត់ដែរអូចុះខ្ញុំវិញមានតបរងដូចជាខ្ញុំនេះគឺមិនដូចទេអីលោកអីមើលតែសម្បិតតែស៊ីឈិញហុងតើក៏មិនអាចបាញ់ចែកប្រឹកខ្លាំងខ្លាយដែរប្រិយច្បတ်គេមិនដូចនាងច្មោះអីហ៊ួននោះទេចំណេះដឹងមួយណាក៏អាចរៀនពូកែដែរអ្នកម្នាងមកកັບសិនសាប់អូនជាបានសម្រាប់ហើយពួកយើងអាចចេញទៅបានហើយអ្នកម្នាងលោកមិតាសើដល់ល្បាតបន្តទៀតទេពលលោកចូលទៅយករបស់ចាស់ខ្ញុំនឹងឈានអ៊ីងយាមនៅទីនេះលោកប្រយ័ត្នខ្លួនលោកយើងទាំងអស់គ្នាប្រយ័ត្នផងលោកអ
យ័ត្នកលិះយើងទៅវិញបសាពឺហើយចាំឲ្យអ្នកអមចាស់ជិះលោកដំណាក់នៃអង្គម្ចាស់ដូចជាមានរឿងហើយមិនមែនពលលោកគ្រូធំនៅព្រះរាជបុត្រជួបបញ្ហាទេឆាប់រត ពេលនេះលែងមានសម្លេងហើយប្រហែលជាជួបនៅអ្នកជាមល្បាតចាត់ការរួចហើយមិនចឹងខ្ញុំទៅមើលចុះភារកិច្ចរបស់ពួកយើងគឺរងចាំនៅខាងក្រៅមុនពេលដែលមិនទាន់ទទួលសញ្ញាជំនួយមិនអាចធ្វើប្រទេសប្រាបានជាដាច់ខាតជាវិញធ្វើខូចផែនការឡោះនៅមកជាជីងខានជប់គ្នាជួហើយសុខសប្បាយទេនឹងឧស្សាហ៍គួយឯបាយជាមិនបាននាំតបចេញច្បាំងទេល្បិចបញ្ឆោតខ្លាចេញពីរូងនេះមិចនឹងអាចលាក់នឹងឧស្សាហ៍គួយខ្ញុំទៅយ៉ាងម៉េចពួកលោកគឺចង់ប្រកុលខ្លួនតាមស្រួលឬចង់ប្រឆាំងតទៅទៀតពេលនេះមិនមែននៅក្នុងសមរភូមិដែលល្ហល្ហេវទីថ្ងៃនេះ្វីត្បិតតកូនចៅរបស់លោកច្រើនតែចង់ចាប់ពួកយើងមិនងាយយ៉ាងនេះទេសម្រុកចេញទៅព្រួយបាញ់ឲ្យចំទៅជើងបានហើយយើងចង់ចាប់គេទាំងរួមកណ្ដាលខ្លៃផ្សេងពួកគេទាំងរស់ដល់រង្វាន់ប្រាក់1000ដំឡឹងណាត្រៃទេប
នាំគ្នាជួបភ្លាមលីទីងគូឈឹងសិនណានទោះបីក្បាច់គុណរបស់ឯងទាំងពីរខ្លាំងយ៉ាងណាតើអាចយកឈ្នះកំភ្លើងរបស់យើងនេះបានដែរទីគូសានគួយថ្ងៃនេះទុកតែឯងឈ្នះចុះឯងដោះលែងពួកគេទៅខ្ញុំនៅទីនេះទុកឲ្យឯងចាត់ការខ្ញុំជាអ្នកអង្គម្ចាស់ជីញរបស់មហាមេងឯងចាប់ខ្លួនខ្ញុំចូលទៅរាជធានីប្រគល់ខ្ញុំឲ្យទៅព្រះអង្គតូចខាងស៊ីចុះនេះជាគុណសម្បត្តិធំមួយហើយម្ចាស់ទៀតនោះអាចលុបបំបាត់នៃការសង្ស័យរបស់រាជការផងល្អណាស់ចុះបើយើងមិនព្រមយ៉ាងច្រើនពួកយើងស្លាប់រួចជាមួយគ្នាចុះមុនពេលដែលខ្ញុំស្លាប់ខ្ញុំនឹងជោគដែរជាស្បែកមុខរបស់ខ្លួនឯងចេញអញ្ចឹងក្បាលរបស់ខ្ញុំនេះគឺលែងមានតម្លៃហើយទោះបីជាឯងប្រកុលខ្ញុំមកខាងស៊ីក៏ខាងស៊ីគេមិនជឿដែរលីទីងគួខ្ញុំមិនអាចចាញ់បោកឯងទេអ្នកអង្គម្ចាស់ជិញរបស់អតីតមេងមិននឹងមានតម្លៃដូចជាប្រជាបុត្រចុងក្រោយរបស់មហាមេងទៅបើឯងព្រមទុកកូនប្រុសខ្លាំងៗរបស់ឯងនេះឲ្យខ្ញុំប្រហែលជាខ្ញុំអាចពិចារណាដោះលែងឯងទាំងរស់ក៏ថាបានដែរជាប៉ាត់ប្រកាសមិនមែនជាមនុស្សរបស់ពួកយើងទេអ្នកមនាងអ្នកអង្គម្ចាស់ជួយខ្ញុំមិនចាប់ផងបែបនេះពួកមន្ត្រីមហាមេយើងនឹងត្រូវគេដកឫសចេញដូចជាស្មៅអាចងរៃជូរមេដាប្រមេដាចង់សួរស្អីនឹងឬមួយបីដាមិនចង់ស្គាល់សាច់ញាតិដូចជាលីទីងគួងអញ្ចឹងសូមបីតម្លៃខ្ញុំក៏ចង់សម្រាប់ដែរអាឈីអាឈីឈីខ្ញុំមានចិត្តស្មោះចំពោះនាង
ព្រោះតនាងខ្ញុំមិនស្ដាយនៅទទួល50ដំងពីបិតាខ្ញុំវិញនឹងស្លាប់ទៀតផងហើយចុះនាងវិញនាងបែរជាចង់សម្លាប់បិតាមកកើតរបស់ខ្ញុំអាជីឯងបើកភ្នែកមើលឲ្យច្បាស់ទៅនេះគឺមនុស្សស្រីដែលឯងមិនស្ដាយនឹងពាក់លីគ្រប់យ៉ាងឯងឲ្យបិតាដាក់ព្រួយចុះឡូបិតានឹងដាក់ព្រួយចុះតែឯងត្រូវតែដើរមកខាងនេះកាន់កំភ្លើងឡើងបាញ់សម្លាប់មនុស្សស្រីដែលគ្មានមេត្តាម្នាក់នេះទៅអត់ទេឈិនអីខ្ញុំមិនចង់បានជីវិតនាងទេនាងបះឡើងម្ដាយខ្ញុំទៅទុកឲ្យខ្ញុំធ្វើជាចំណាប់ខ្មាំងរបស់នាងទុកឲ្យបិតារបស់ខ្ញុំបាញ់សម្លាប់ខ្ញុំចុះអាជីឯងល្ងីល្ងើណាស់អាជីឯងល្ងីល្ងើខ្លាំងណាស់ឯងឆាប់ត្រឡប់ទៅរកបិតារបស់ឯងវិញទៅខ្ញុំសូមនិយាយម្ដងទៀតចុះនាងបះឡើងម្ដាយខ្ញុំទៅអាជីឯងឈួតហើយឆាប់ត្រឡប់មកវិញអាជីបះឡើងម្ដាយខ្ញុំទៅអូអ៊ិនជីអូអ៊ិនជីដោះលែងកូនស្រីខ្ញុំទៅដោះលែងម្ដាយខ្ញុំទៅប៉ងម៉ែខ្ញុំមានរឿងមួយដែលអ្នកបងអ្នកទាំងពីរខ្ញុំនឹងអូអ៊ិនជីខែងភ្លាមស្រាញ់ផ្លែហើយបាត់តពុយយើងមាននិស្ស័យគ្មានវាសនាតែនៅក្នុងចិត្តបាញ់ច្រើរើយកគ្នារួចហើយខ្ញុំត្រាក់បង្ខំចិត្តគម្រាមម្ដាយនោះខ្ញុំសឹកកាត់យកជីវិតរបស់ខ្ញុំមកសងវិញអត់ទេឈិនអ៊ីងអាយល្ងីល្ងើហើយឈិនអ៊ីងខ្ញុំមិនចង់បានជីវិតនេះទេខ្ញុំចង់ឲ្យអ្នកដោះលែងប្រដៅរបស់ខ្ញុំខ្ញុំក៏ដោះលែងអ្នកដែរពួកយើងយកជីវិតមួយសងជីវិតមួយអាឈីខ្ញុំមិនអាចដោះលែងម្ដាយលោកទេមិនអញ្ចឹងពួកយើងទាំងអស់គ្នានឹងស្លាប់ហើយម៉ែខ្ញុំអាចខាត់ទៅញុំនាងសិនហើយទេអាជីដល់លែងបដាយខ្ញុំទៅអូសាន់គួយដល់ឆាប់ដល់លែងពួកយើងតែមិនអញ្ចឹងខ្ញុំនឹងស្លាប់ជាមួយកូនប្រុសលោកភ្លៀមអ្នកអង្គម្ចាស់អូសានគួយពេលនេះមនុស្សស្រីនិងកូនប្រុសរបស់ឯងនៅក្នុងដៃរបស់យើងលីទីងគួរខ្ញុំមកណាមនឹងឲ្យតែពួកយើងទៅដល់កន្លែងដែលមានសុវត្ថិភាពខ្ញុំនឹងសងពួកគេត្រឡប់មកវិញឲ្យពួកគេទៅចុះញោមចាទៅជឿព្រះអង្គនៅតាមផ្លូវនៅនាងលីស្ដាយក្រោយខ្លាំងណាស់
គេចង់តែយកការស្លាប់មកសុំទោសនោះទេព្រះអង្គទូលបង្គំមើលដឹងថាអ្នកនាងលីពិតជាដឹងខ្លួនខុសមែនព្រះអង្គលើកលែងទោសឲ្យអ្នកនាងលីម្ដងទៅបើគេដឹងខុសហើយនោះជើងទុកក្បាលរបស់គេសិនព្រះអង្គមានរិទ្ធបញ្ញាញាណពលុចេញទៅសិនទៅយើងគឺចង់សួរចម្លើយគេកូនណាសេះកូនណាសេះក្រឡាមកលីហ៊ុនដឹងខុសតែទីនឹងខ្ញុំម្ចាស់ដឹងខុសហើយខ្ញុំម្ចាស់ផ្ដោរាជសារដល់ចិត្តឯងល្មើសទោសធំខ្លាំងណាស់តែថ្ងៃនោះនៅព្រះរាជសួនព្រះអង្គប្រាថ្នាជាលង្សានរាប់អង្គខ្ញុំម្ចាស់ជាបងប្អូនធម៌ហើយសម្បត្តិចំពោះប្រចាំទៀតព្រះអង្គនឹងខ្ញុំម្ចាស់ខុសគ្នាមួយឆ្នាំកាត់ក្នុងថ្ងៃខែតែមួយឆ្នាំខុសគ្នាតែសង្ឃឹមថាស្ដាប់ក្នុងថ្ងៃខែឆ្នាំតែមួយបាត់ថ្ងៃនេះព្រះអង្គកាត់ក្បាច់ខ្ញុំម្ចាស់ហើយឬមួយព្រះអង្គចង់កំដរខ្ញុំម្ចាស់ទៅដែរនាងនៅហេរិលឹកដល់រឿងនោះទៀតនាងគឺក៏ព្រោះតែរឿងនោះគ្មានម្ចាស់នោះទេនាងភ្លេចហើយមែនទេថ្ងៃនោះនៅទីលានប្រហាជីវិតនាងបាននិយាយថាកាត់ប្រាច់ទំនាក់ទំនងនេះលឹកនោះមិនកាត់ទេលឹកនោះគឺព្រោះខ្ញុំម្ចាស់ចិត្តត្រូវគេកាត់ក្បាលហើយមិនអាចនាំទុកដល់ព្រះអង្គឲ្យស្លាប់ព្រោះជាមួយខ្ញុំម្ចាស់បានទេហេតុនេះតែបដាច់ចិត្តនិយាយថាចង់ប្រាច់ទំនាក់ទំនងគ្នាព្រះអង្គបានដឹងហើយខ្ញុំម្ចាស់ធ្វើតាមអង្ខំចិត្តហេតុអីក៏ពេលនេះយកពាក្យទាំងនេះមកបាត់មករបស់ខ្ញុំម្ចាស់វិញនាងកូនធ្វើមិននេះក៏ខ្លាំងខ្លាំងណាស់ធ្វើដូចជាមិនខ្វល់ខ្វាយនឹងជីវិតពេលនេះធ្វើដូចជាកំសាធ្វើអីទៅខ្ញុំម្ចាស់មិនបានកំសាទេខ្ញុំម្ចាស់ពិតជាលំបាកមែនព្រះអង្គបានហាមកធ្វើពាក្យសម្បត្តិហើយអឺឬមួយខ្ញុំម្ចាស់និយាយថាកាត់ផ្ដាច់មនុស្សសេចក្ដីថាបងប្អូនប្រជាអាចកាត់ផ្ដាច់ជឿយល់ហើយនេះនឹងថាយើងមិនហ៊ានកាត់ក្បាលនាងទេហើយនេះទើបនាងហ៊ានប្រាំធំប៉ុនមេឃបែបនេះខ្ញុំម្ចាស់គ្មានទីពំនាក់គ្មានចិត្តអំណាចរឿងតែមើលគាត់ដាក់ឲ្យផ្ដាប់បានគឺជាភាពមិនដាច់ចិត្តរបស់ព្រះអង្គឬមួយខ្ញុំម្ចាស់ខុសដែរព្រះអង្គប្រជាអាចដាច់ចិត្តមែនណាព្រះអង្គព្រះអង្គមិនចាំតតិភាពដែលពួកយើងជួបគ្នាលើកទីមួយនោះបានទេគេនិយាយថារាជការគ្មានមកការរៀបរងទុកវេទនីតែហេតុអីក៏រាជធានីគឺរងរឿងយ៉ាងនេះអញ្ចឹងចាញ់ចាញ់ហើយអាចាញ់ហើយគេបានខ្វែងខំដែរនៅលើរទេះនោះមានក្មេងទៀតផងក៏ត្រូវកាត់ក្បាលដែរពួកគេគឺជាបាក់ពួករបស់អតីតមេនិយាយគ្រប់មន្តថាចង់មកកាត់មហាមេឡើងវិញនេះសុទ្ធតែជាទោសធំខ្លាំងណាស់គឺត្រូវប្រហារជីវិត9ពូជព្រះអង្គបច្ចុប្បន្នព្រះសាយ៉ានេះហ៎សម្រាប់9ពូជអញ្ចឹងបានជាមនុស្សទាំងនេះចង់មកកាត់មហាមេឡើងវិញណាពួកលោកខាស្ដាច់ខាងសាសនោះមានរូបរាងស្រីខ្លាំងក៏ខ្លាំងណាស់មែនទេនៅពេលនោះខ្ញុំម្ចាស់ស្មោះម្ដងថាយើងមកវិញដែលមានចរិតចាស់ទៅម្នាក់នោះគឺជាព្រះអង្គបច្ចុប្បន្ននោះទេតែព្រះអង្គនៅពេលនោះក៏មិនពេញចិត្តនឹងធ្វើហិង្សារបស់អើប៉ែដែលនៅសុកសុកក៏សម្លាប់ជីវិតគេដែរតែហេតុអីពេលនេះព្រះអង្គក៏ចង់សម្លាប់គេ9ពូជដែរអញ្ចឹងនាងមិនដឹងឲ្យយើងប្រៀបជាមួយអើប៉ែទៅទោះតែអើប៉ែសម្លាប់នោះគឺអយុត្តិធម៌ខ្លាំងណាស់
ឬមួយក៏លីតាចាន់អយុធធម៌សម្រាប់លីតាចាន់មិនយុត្តិធម៌ទេតែត្រកលាវក៏មានមនុស្សចាស់និងស្ត្រីដែលមិនដឹងរឿងដែរហើយមានទ្រូដែលកំពុងតែបានដោះទៀតផងពួកគេមានតោអីតែព្រះអង្គខ្ញុំម្ចាស់មិនមែនមានអំណួតអ្វីទេក៏គ្មានមហិច្ឆតាជ្រៀតជ្រែកកិច្ចការរបស់ព្រះអង្គដែរខ្ញុំម្ចាស់គ្រាន់តែមិនចង់ឃើញការដាស់តើរបស់ព្រះអង្គប្រែជាអាក្រក់ឡើងប៉ុណ្ណោះបាននិយាយថាខ្ញុំម្ចាស់ប្រហែលបំពេញដល់ព្រះអង្គចុះពេលដែលនៅសានស៊ីវិញនោះព្រះអង្គផ្សងគ្រោះថ្នាក់ផ្លាន់យកប្រាក់និងស្បៀងរាជការឬមកក៏មានចត្រៈមកក៏រឿងជាមួយរាជវង្សដែរព្រះអង្គគឺប្រតែមានទឹកចិត្តមេត្តាខ្លាចប្រជារាស្ត្រតែមិនដឹងអីដាច់ពោះស្លាប់នេះកុំនិយាយពាក្យពីរោះអីត្រូវតែថ្ងៃនេះមិនសម្រាប់នាងប៉ុន្តែនាងត្រូវតែពិនិញបើមិនចឹងទេនោះថ្ងៃក្រោយនាងប្រកាសជាបង្ករឿងទៀតសេណាកូនណាសេលីអ៊ីហ៊ុនអាចលើកលែងទោសស្លាប់តែមិនអាចគេចផុតពីធ្វើទរណកម្មនោះទេវ័យ40ណាបងណែគឺព្រះអង្គអ្នកនាងលីពិបាកណាស់ទើបគេចផុតពីការស្លាប់របួសជើងរបស់គេទើបតែជាសុខភាពនៅនាងលីទន់ខ្សោយ40ដំបងនេះគេមិនអាចទទួលយកបានទេក្រាបទូលសូមព្រះអង្គត្រាបណីលើកលែងឲ្យនាងលីហោតាចាស់ពេលនេះគឺចេះបោឲ្យមែនទេអញ្ចឹងលោកគិតខុសហើយនៅមិនឆាប់អស់ទៅគុណថ្លៃពិសេសតែឈប់សិនព្រះអង្គនៅមានអ្វីផ្ដែផ្ដាំកុំយកទៅព្រមតន់អីអើគេយកដំបងមកដំណាក់ជុំលើទេគូណាថ្លៃពិសេសព្រះអង្គព្រះអង្គពិតជាចង់ឲ្យខ្ញុំម្ចាស់40ដំបងមែនទេមិនចឹងតែយ៉ាងម៉េចថ្ងៃនោះខ្ញុំម្ចាស់មិនដឹងថាម៉េចខ្ពស់ដីទៀបផ្ទះព្រះអង្គមើលកំភ្លៀងមហាសត្យញ្ញានេះចង់បណីខ្ញុំម្ចាស់ពេលនោះគឺព្រះអង្គជាអ្នកលែងល្បិចជាមួយនឹងខ្ញុំម្ចាស់កិច្ចផុតពីការបណីទៀតផងឬមួយថ្ងៃនេះព្រះអង្គពិតជាចង់បណីខ្ញុំម្ចាស់មែនទេលើកមុនយើងមិនគួរជួយនាងនោះទេបើមិនទទួលពីនាងម្ដងទៀតទេនាងមិនចេះប្រយ័ត្ននោះទេត្រូវតែមានទោសអញ្ចឹងហើយល្អអាចតែអាចធ្វើឲ្យព្រះអង្គបញ្ចេញកំហឹងបានខ្ញុំម្ចាស់ព្រមទទួលពីនាងខ្ញុំម្ចាស់អរប្រគុណព្រះអង្គឈប់ឈប់ថ្នាំខត់ឈាមសម្រាប់ការជួយចាប់ពុកមានតែมันអាចឲ្យអាចក្រៃនោះប្រើទីប៉ងតែគេត្រូវរបបប្រតិខ្ញុំណានោះគឺគេសំមុខហើយគេគក់ចង់ស៊ីសាច់កងានសួរដូចជាពុកគេយ៉ាងចឹងឆ្លួតបវិញនឹងមនុស្សស្រីម៉ែម៉ែលោកប្តីអ្នកអង្គម្ចាស់ជីងសន្យាអ៊ូសាន់គួយថាការពារសុខភាពរបស់ម្ដាយកូនពួកគេអ្នកអង្គម្ចាស់ជីងគ្រាន់តែនិយាយថាត្រូវការពារមិនឲ្យគេបាត់សក់មួយសរសៃមិនបាននិយាយថាត្រូវព្យាបាលគេទេចាំមិនពុកចង់ឲ្យឈាមរបស់គេហូរអស់រហូតដល់ស្លាប់គួរស្ដាយរបួសតូចពេកវាមិនស្លាប់ទេជិតខ្ញុំរេចទេខ្ញុំក៏មិនជឿដែរនេះក៏បារម្ភមិនសោះ
ព្រះអង្គបាទចង់វាយគេឆាប់បាយទៅខ្ញុំម្ចាស់លុតជង្គង់ដល់ឈឺជើងឈឺចង្កេះខ្លាំងណាស់សំបីតកក៏រឹងដែរតាចាននេះទៅយកដំណក់អីក៏យូរម្ល៉េះហ៎អហើយអាយូជានិញអ្នកមនាងនឹងប្រតិភិយរបស់សំណាក់អ្នកអង្គម្ចាស់ភីស៊ូពេលធម្មតាហូបគ្រឿងសមុទ្រដល់ធុញអស់ទៅហើយសាច់ព្រៃដែលមានក្លិនឆ្អាបរបស់ពួកយើងនេះមិននឹងអាចឲ្យគេពេញចិត្តបានទេលោកគ្រូធំមិនអាចកូនពួកគេមិនដូចជាអ៊ូសាន់គួយទេម្ចាស់ទីពួកគេបានជួយជីវិតរបស់ពួកយើងទៀតផងពួកយើងធ្វើបែបនេះតើហួសហេតុពេកហើយមែនទេហួសហេតុទេឈានអ៊ីងឯងស្លូតបូតពេកហើយនៅជាមួយមនុស្សពុតត្បិតទាំងអស់នេះងាយនឹងចាញ់កលគេណាឆ្នាំនោះបើកុំទៅអ៊ូសានគួយយកជីវិតប្រពន្ធហើយនឹងកូនមកគម្រាមលោកគ្រូគ្រូក៏មិនអាចបាញ់សម្លាប់ប្រពន្ធហើយរបស់គ្រូដែរបំណុលឲ្យពុកកូនត្រេកសងគឺគ្មានហួសហេតុទេគ្រូទី5តើអ្នកគ្រូធ្វើអីឈិនអ៊ីងឬមួយអញភ្លេចហើយគ្រូសាររបស់អ្នកគ្រូ5អ្នកគឺស្លាប់យ៉ាងម៉េចទៅគឺអ៊ូសាន់គួយយកចោលធ្វើជាអពុកនាំតបឈិនចូលមកពួកគេស្លាប់ក្នុងដៃតបឈិនទាំងអស់ពេលនេះគ្រូវាយកូនប្រុសគេប្រមាណដែរហួសហេតុដែរកូនប្រុសអ្នកគ្រូខ្ញុំសង្វាចុះវាយកូនប្រុសរបស់ខ្ញុំទៅបើវាយវាយខ្ញុំចាស់ណាវាយខ្ញុំទៅមិនចាស់ខ្ញុំមិនដែលវាយមនុស្សស្រីទេតែកូនប្រុសនាងខ្ញុំមិនអាចទ្រាំបានណ៎ណាឲ្យគេជាកូនប្រុសអ៊ូសាន់គួយទៅអញ្ចឹងបានឯងជាអ៊ូសានគួយមួយម៉ាត់ថាជាសត្វដេរឆានអាជុនក្បត់ខ្ញុំមិនវាយអីទេជីទៅជីអ៊ូសានគួយទៅអេអ្នកគ្រូអូប៉ាធ្វើពុតជាក្លាហានអីពួកលោកចង់វាយក៏វាយចុះគឺទុកថាខ្ញុំសងបំណុលជួបបិតាទៅចុះនៃធ្វើជីវិនសច្ចៈធរទៀតអាយគេធ្វើរឹកពីបែបនេះបោកចោកចិត្តរបស់កូនស្រីខ្ញុំទៅមែនទេអាចង្រៃជោគអីនេះអូចាំបាញ់កែប៉ងប៉ងតាំងផ្លេចហើយមករបស់ខ្ញុំគឺអ៊ូអ៊ីងឈីជាអ្នកព្យាបាលបើគេបោកចោកចិត្តរបស់ខ្ញុំមែនខ្ញុំក៏សក់ចិត្តឲ្យគេបាក់ប្រាស់ដែរអីលោកប្តីអ៊ីងឈីតើអាយជាអ៊ូសានគួយដែរទីអាចជួយលោកគ្រូអ្នកគ្រូមកអ្នកទាំងពីរចាំបញ្ចេញកំហឹងទៀតគឺសំដៅមករកខ្ញុំចុះលោកគ្រូទី4អ្នកគ្រូទី5យើងនឿយហត់ទៅហើយហូបអីបន្តិចសម្រាប់សិនទៅរសារកំឡុងទុកផុនណាអានឡានថ្ងៃនេះពួកយើងលើកលែងអាឯងសិនចុះតែឯងត្រូវចាំឲ្យច្បាស់
ថ្ងៃណាមួយពួកយើងរមាស់ដៃសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត春秋两岸